ក្មេងទំនើងជាច្រើននេះត្រូវកំឡាំងចំណាញខេតបន្ទាយមានជ័យខតខ្លួនយកមកធ្វើការអបរំនឹងឲ្យចុះកិច្ចសន្យាបើមិនរៀបចារតេអនុវត្តតាមវិធានការរដ្ឋបាលភីបល្អអត់ចុះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ ក្រុងទទួលបានបົດបញ្ជាពីលោកឧត្តមសេនីយ៍ទោសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យឲ្យចោះបងក្រាបក្រុមគ្មេងទំនើងនៅតាមដងផ្លូវសាធារណៈដើម្បីថែរក្សាសន្តិសុខជូនប្រជាពលរដ្ឋដើម្បីភូមិឃុំមានសុវត្ថិភាពលោកឧត្តមសេនីយ៍ត្រីនូជីវ័នស្នងការរងផ្នែកការងារព្រំប្រទ័នបានដឹកនាំក្រុមអន្តរាគមន៍ផ្នែកព្រំប្រទ័នសហការជាមួយកម្លាំងនគរបាលក្រុងសរីសោភ័ណចោះបងក្រាបបានគ្មេងទំនើងបានជាច្រើនអ្នកយកទៅអប្រុមនៅ កិច្ចសន្យាបញ្ចប់សកម្មភាពទៀតប្រតិបត្តិការចោលបងក្រាបនេះធ្វើឡើងនៅថ្ងៃទី14ខែធ្នូឆ្នាំ2020ដោយកម្លាំងជំនាញបងក្រាបបានក្មេងទំនើងមួយក្រុមក្នុងនោះមានបងហោះម៉ូតូម៉ូតូដាក់ស៊ីម៉ាំងកែឆ្នៃស៊ីម៉ាំងប្រែនវាតុបគ្នានិងបានខត់ខ្លួនយកមកស្នងការរដ្ឋាណដើម្បីដកហូតបំពង់ស៊ីម៉ាំងកែឆ្នៃរះសាຕົកនិងបដូរដាក់ស៊ីម៉ាំងធម្មតាវិញលោកឧកញ៉ាស្នេត្រីនុជីវ័នបានឲ្យដឹងថាការបងក្រាបក្មេង ទំនឹងទាំងអស់នេះគឺដើម្បីថែរក្សាស្រាស្រាស្ណាប់ធ្នាប់នៅក្នុងមូលដ្ឋានដែលបានបង្កចលាចលអស្ថេរភាពនៅតាមដងផ្លូវសាធារណៈពិសេសគឺតុបស្កាត់ការបង្កគ្រោះថ្នាក់សារាចរលោកឧត្តមសេនីយ៍ត្រីនោះជីវ័នបានបញ្ជាក់ឲ្យដឹងទីថាក្រមគមេញទំនឹងទាំងនេះកំពុងនគរបាលក្រុងបានធ្វើការអប្រុមនិងធ្វើកិច្ចសន្យារួចក៏ហៅពេកមនាយឬអាណាព្យាបាលមកធ្វើការធានាយកទៅអប្រុមបន្តតែបា មានជាលើក្រោយទៀតនគរបាលនិងអនុវត្តតាមវិធានការរដ្ឋបាលប្រឆាំងបញ្ជូនទៅដីកកខ្ញុំបាទការដ្ឋាភិបាលពីទូទស្សន៍អនឡាញធានមតារីកួខជាមសាលីបខ្លួនទីរក់និងកូម៉ា